សម្រាប់ផ្លេតមិញឥឡូវបន្តកាត់ទៀតថ្ងៃនេះអត់សូវក្តៅទេស្អំកពុះប៉ុណ្ណេះឯងនេះមិនស្អំទឿមានស្អំទៀបអីទេស្អំធម្មតានេះឯងប៉ុន្តែស្អំនេះខ្ពស់ប៉ុណ្ណាក៏ដោយបើយើងចង់ចង់ឲ្យខ្ទាបខ្ទាបចង់ឲ្យខ្ពស់ខ្ពស់ហ្នឹងតលូតមកកាត់ភុះមកហើយស្អំនេះខ្ទាបពេកក៏បាក់ដែរអូនកាត់ឈឺចង្កេះខ្ទាបខ្ទាបបាទអូនកាត់ឈឺចង្កេះចង្កេះយើងគ្រាន់តែកាត់ស្អំឲ្យប្រើចង្កេះដែរមិនបាច់ចង្កេះទុកប្រើផ្លូវផ្សេងទៅស្អំយើងរកអាពូជណាដាំរៀងខ្ពស់ហើយយើងលៃកាត់កន្រូវខ្ពស់យើងត្រូវការស្មើចង្កេះស្មើជង្គង់ស្មើកកឯណាមកយើងកាត់ស្រួលយើងសេរីវាឲ្យកុំឲ្យលូតកាត់តំណឹងចោលពុបហើយបើស្អំទឿបើអនកាត់ខូចចង្កេះអស់ចង្កេះត្រូវការណាចង្កេះឬចង្កេះមួយត្រូវការប្រើច្រើនណាកុំគ្រាន់ណាកាត់ស្អំឲ្យប្រើចង្កេះដែរយាយយាយអស់តាតាច្រឡំតាតា។